ទោះជានៅជាគូស្នេហ៍នឹងគ្នាមែនតែមើលវីដេអូនេះសុខសមបតីនិងលីវ៉ាន់ហេតមានសុភមង្គលខ្លាំងប៉ុណ្ណាចង់ដឹងថាអ្នកទាំងពីរបង្កើតភាពអែមល្ហែមយ៉ាងដូចម្តេចខ្លះនោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញតារាសម្ដែងនឹងជាពិធីការនីអ្នកនាងសុខសមបតីពេលនេះកំពុងតែកសាងស្នេហាជាមួយកំឡោះសង្ហាលីវ៉ាន់ហេតដែលជាកីឡាករបាល់ទាត់មួយរូបមានប្រជាប្រិយភាពផងដែរដោយអ្នកទាំងពីរកាន់តែយល់ចិត្តគ្នាកាន់តែខ្លាំងឡើងជាងមុនយ៉ាងណាមិញអ្នកទាំងពីរក៏បានតាក់ទងគ្នាមកជាច្រើនឆ្នាំហើយដែរដោយសុខសមវតីនិងលីវ៉ាន់ហេតកំពុងតែយល់ចិត្តថ្លើមគ្នានិងតែងតែបង្ហាញពីសកម្មភាពអែមល្ហែមឲ្យគ្នាទៅវិញទៅមកជាពិសេសแฟนๆឲ្យមិនច្រណែនមិនបានដែលមើលទៅអ្នកទាំងពីរពិតជាមានសុភមង្គលខ្លាំងមែនទែនទូយ៉ាងកាលពីម្សិលមិញនេះតារារូបនេះបានបង្ហោះវីដេអូខ្លីមួយជាមួយកូនស្រីនិងគូស្នេហ៍ដោយសកម្មភាពនៅក្នុងវីដេអូនោះឃើញថាអ្នកទាំងបីពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលជាពិសេសអ្នកទាំងបីក៏បាននិយាយសារខ្លីមួយថា Stay home for your family បានន័យថានៅផ្ទះដើម្បីគ្រួសារអ្នកហើយនេះក៏ជាសារមួយល្អសម្រាប់មហាជនទាំងអស់ខណៈពេលដែលវីរុសកូវីដកំពុងតែកើនឡើងជាលំដាប់តែក៏មានអ្នកខ្លះបានធ្វើការនៅផ្ទះដើម្បីសុវត្ថិភាពចំពោះគ្រួសារផងដែរចានេះគឺជារឿងមួយដែលប្រពៃមែនទែនដែរចាសសុខស្មារតីនិងចាសកូនស្រីហើយជាពិសេសគូស្នេហ៍លោកលីវ៉ាន់ហេតបាននិយាយរួមគ្នានៅវីដេអូខ្លីមួយStay home for your family ដែលអត្តន័យខ្មែរមានន័យថានៅផ្ទះដើម្បីគ្រួសារផងដែរដើម្បីកុំឲ្យខាតពេលវេលាយូរសូមទៅទស្សនាវីដេអូទាំងអស់គ្នាជាមួយនឹងខ្ញុំចាប្រិមត្តបានទស្សនាវីដេអូបញ្ញហើយឃើញថាអ្នកទាំង3គឺបានបង្កើតភាពផ្អែមល្ហែមដូចជាលក្ខណៈគ្រួសារមួយអញ្ចឹងឃើញថាប្រិមត្តមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយពួកគេតែងតែបង្ហាញពីភាពផ្អែមល្ហែមដើរកំសាន្តទៅណាមកណាជាមួយគ្នាទៀតផងព្រមទាំងបង្កើតមុខជំនួញជាមួយគ្នាដែលធ្វើឲ្យមហាជនមានការកោតសរសើរចំពោះគូស្នេហ៍មួយគូនេះតើតោងទៅនឹងពមីនីក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមីនថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពមីនថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា